បាទជម្រាបសួរថ្ងៃនេះនាំប្រពន្ធមករត់តបែកបាទណែអាចឲ្យប្រពន្ធបេះមួយពីរបានទេទេអត់បេះទេនៅស្រាប់ហើយក៏ថតចការទៅបានណាថតចការទៅបានថតចការប្រពន្ធឯងទៅបេះមួយពីរឲ្យឃើញស្នាដៃមើលគេដាំមិនស្នាដៃឯងទៅបេះបែកយកស្នាដៃទេយើងមានអ្នកអត់មានចការអង្គីយល់ណាបាទហើយណាតបែកហ្នឹងគឺកំងយើងអត់ទេខ្ញុំលក់តាមមកសោះចឹងទៅអូយកទៅអង្គុយលក់ខ្លួនឯងហ្នឹងហើយអូនឯងទទួលពីកាត់ទៅចាអត់ដល់ហើយនេះចាតែនិយាយនិយាយឡើងគេមកទិញបាន10000នេះបាន10000ជាងបាទប្រពន្ធខ្ញុំហើយនឹងតបែកបងប្អូនមើលមុខទៅបាទបាទមុខអត់តបែកនឹងមូលឡើយប្រពន្ធខ្ញុំក៏មូលដូចតបែកដែរមើលទៅបងប្អូនហើយបាទមូលដូចគ្នាបាទបាទថ្ងៃនេះនាំប្រពន្ធមកចការតបែកដែរប្អូនប្រុសប្អូនស្រីហើយឈ្មោះអីឈ្មោះអីសួនឈ្មោះសួនបាទចការតបែកតសួនណែយាយតសួនយាយអីតសួនយាយរឿននៅគុកត្របបងប្អូនណែចការតបែកកាត់ដាំតាំងពី2000ឆ្នាំមុនមកហើយបងប្អូនបាទនៅតាណែបាទថ្ងៃនេះយើងនាំប្រពន្ធមកណែឯណាអឺនឹងឯប្រពន្ធប្រពន្ធឯបេះមួយពីរសាកមើលខ្លែអូនឯងចេះបេះស៊ីឈ្នួលបេះកាត់ណែស្អុយស្អីបាទទៅជីតំតំទៅជីវាស្អីយ៉ាមកពីយើងអត់បាញ់ថ្នាំអូនអត់ស្អីតកោវាចោះទៅស្អីអានេះទុំស្អុយធ្វើជីធ្វើជីបាទតែបងប្អូនប្រពន្ធខ្ញុំមករៀនបេះតបែកដល់ថ្ងៃក្រោយទៅគេខ្វះកម្លាំងអីយើងមកស៊ីឈ្នួលបេះតបែកទៅអញ្ចឹងណាបងប្អូនមិនមែនមកហ្នឹងមិនមែនថាមកឲ្យខាតទេមករៀនបច្ចេកទេសបេះតបែកបាទម្ល៉េះហើយបាទបាទនេះបេះបានអូបាទបេះសិនអូមិនកើតទេបាក់មេឃបាក់ធាងគេឲ្យលំបងអើយណាគេនេះអូនអត់ចេះបេះសបៃបងណាគាត់គេចង់ចិត្តដែរនោះហឹមស្វិតណាស់តបែកហ្នឹងមិនក្រៅណែបាទបងប្អូនហើយនៅក្នុងថងស្អាតណាស់បងប្អូនស្អាតដូចប្រពន្ធខ្ញុំអញ្ចឹងមូលដូចគ្នាតបែកតែនឹងមុខប្រពន្ធបាទបងប្អូនហើយល្ងាចអញ្ចឹងយើងអបសឹកទៅថាយើងមកចការតបែកកាត់ទៅបាទបេះទៅបាទយើងបេះខ្លួនយើងវាធម្មជាតិបងប្អូនខ្ញុំចាំបេះឲ្យធម្មជាតិទេបងប្អូនបងប្អូនឲ្យចាំថាតបែកខ្លួនយើងគឺវាធម្មជាតិតែម្ចាស់បេះឲ្យអត់ធម្មជាតិបងប្អូនអើយផ្លែនៅផ្លែសមានលើទៅផ្លែងប់រស់បងប្អូនអើយបាទណែប្រពន្ធណៃមើលអូយនេះបានហើយបេះមិនតន់ទៅម្នាក់ឯងនៅលោកម្ចាស់អានេះល្អជាងហ៎បាទកាត់បេះរាល់ថ្ងៃដល់ថ្ងៃប្រពន្ធបើមិនបេះទេវាខូចអស់ណាប្រពន្ធតាមើលអានេះល្អបាទអានប្រពន្ធឆ្ងាញ់ទៀតហើយបាទនេះនោះអនុធំល្អនោះប្រពន្ធហ្នឹងហើយប៉ណ្ណឹងហើយបែរធំនោះមួយទៀតមើលទេបានហើយបងស្រីនេះអាមួយនេះធំអាមួយនេះធំណាធំហេអត់ទេបានអាមុខនោះបានហើយនំកញ្ច្រែងមានចឹងទិញទិញនំកញ្ច្រែងមើលឲ្យប្រពន្ធខ្ញុំបេះនេះបាននេះនោះនោះបេះប្រពន្ធណាឲ្យស្កល់ជាតិយើងមិនដែលមានដើមតបៃបៃគេបាទណោប្រពន្ធបាទណែខ្ញុំចាំជម្រាបបងប្អូនបងប្អូនតបៃកិតបៃរងថ្ងៃម្ល៉េះបើបងប្អូនមកលេងផ្ទះខ្មែរកោហុំខ្មែរកោហុំនឹងនាំបងប្អូនមកបៃតបៃបាទបើយើងបៃខ្លួនយើងគេលក់មួយគីឡូ5000ប៉ុន្តែបើគេបៃឲ្យដាក់អង្ជាលគេលក់មួយគីឡូតែ10000ចុះ3000ពេលយើងមកបេះអត់យកកបិតមកកាត់ទេខ្ញុំកាត់ស្រ័យទៅអូអញ្ចឹងបាញ់ខ្ញុំបេះពិបាកវាស្វិតណាតបៃស្វិតណាអូតបៃស្វិតបងប្អូនលើកមើលដកស្រណែ
ថងចេញមើលស្អាតដល់ហើយធំបាទអត់មានដាក់ថ្នាំអីទេបងប្អូនអើយបាទធម្មជាតិបងអាហ្នឹងហើយដែលខ្ញុំចង់មកទិញស្បែកកាត់អត់មានវាមិនមែនទេកាត់អត់មានអត់មានណែពេលឱកាសពីអ្នកប្តីប្រពន្ធអត់មានពេលមានវេលាអីនឹងបាញ់ថ្នាំនឹងស្អីម្ល៉េះផ្លែបានប្រមាណយកប៉ុណ្ណឹងលលួយប៉ុណ្ណាចោលប៉ុណ្ណឹងទៅបាទកាត់ចាស់ហើយកិនចាំចាស់បងប្អូនបាទណែបងប្អូនជើញមកបាទអញ្ជើញមកណែខ្មែរកោមនាំមកជាការតបៃទៅហូបតបៃជាមួយខ្ញុំបាទទៅហូបតបៃជាមួយខ្ញុំបាទនេះបងប្អូនតបៃដែលមិនបាញ់ឆ្នាំបងប្អូនវាលលួយវាខូចម្លាយដាក់ក្នុងក្លោទៅធ្វើជីឲ្យវាលលួយទៅបានជីណែកំពុះបាទជីធម្មជាតិបាទបាទបងប្អូនមកយ៉ាងបាទថ្ងៃនេះយើងជីណែរាជរដ្ឋយើងបាទមកមកម៉ែមកបេះតបៃមកទិញតបៃបាទប្រពន្ធអូនកាន់បងថតមកប៉ោះពីរខ្ញុំទៅអត់ទៅបន្ទប់ទឹកបាទអានេះម៉ែអរគុណបងប្អូនហើយយើងមកដល់ចកាតបៃតែមានអីទេកាលនឹងថតទៅជាលោកតៅរីខែ12ថ្ងៃទី4ឆ្នាំ2024នៅគុកត្របចកាតបៃគុកត្របបាទហើយបងប្អូនមកលេងខ្មែរកោហុំខ្មែរកោហុំនឹងនាំបងប្អូនមកទិញតបៃកឹតមកបេះលេងកំសាន្តបាទហើយបងប្អូនមកក្តៅទេកឹតមានស្រះទឹកក្រោយបងប្អូនបាទយើងអាចចុះហែលបានបាទគេអនុញ្ញាតឲ្យចុះហែលបាទនេះតែខ្ញុំមិននិយាយកុហកបងប្អូននេះបាទនេះគឺស្រះទឹកបាទបងប្អូនមកចុះហែលទឹកបានបាទស្អាតបងប្អូនអើយបាទបាទកបៃកឹតច្រើនបងប្អូនឡាយកឹតពីអ្នកប្តីប្រពន្ធបេះមិនតាន់ទេបាទដល់មិនតាន់អញ្ចឹងបងប្អូនមើលវាខូចបាទយើងអត់បាញ់ឆ្នាំបងប្អូនដល់អញ្ចឹងវាខូចអស់វាលលួយវាស្វិតវាក្ដៀបបាទបានកាត់ញ៉ែកថា7ឆ្នាំហើយបេះលក់បោបោបានណាលលួយហើយលលួយតាណានៅយូរឯងបាទបាទយូរឯងណែលក់ទៅបាទចិញ្ចឹមជីវិតចាស់បាទអរគុណជម្រាបលាជូនពរសុខសប្បាយទាំងអស់គ្នាបងប្អូនប្រពន្ធខ្ញុំកុយលក់តបែកបងប្អូនហើយបងប្អូនណាចង់ទិញនេះ1គីឡូណែអានេះ1គីឡូ3000 3000បាទអានេះ1គីឡូ2000អន់តិចអានេះលេខ1អានេះលេខ2គាត់មកប្រពន្ធឯងថាតបែកដូចតបែកទេចឹងណាអូនឯងមកទៅយកអា2000ណានឹងឯងយកយក2000តបែកដូចតែគ្នាអូបងប្អូនអ្នករិះគឺនិយាយមកផ្សេងបងប្អូនបាទណែបើបងប្អូនបើមិនរៀបដែលបានមកសួយសុកអញ្ចឹងឯងអូសួយសុកលោកឯងខំជិះចឹងធ្ងន់ណាស់ធ្ងន់ណាស់ពីដល់កំទេថាបើមិនរីទេមិនបានមិននៅស្រុកខ្មែរទេនិយាយណាបាទអូនឯងនិយាយថាសួយសុកមកដល់ហើយនិយាយនឹងគេថាវាខុសអានេះអានឹងគេហៅថាសុជីវធម៌បងប្អូនឯងនៅស្រុកគេហត់ណាស់ណាធ្វើការសំលុញសំកាក់ស្លត្រដាំរឿងថ្ងៃដែលទៅហាងយឹកញាប់ឯងមួយខែទៅហាងម្ដងឯងទេអីនិយាយនឹងនិយាយបដៅគេហ្មងហ៎ទេខ្ញុំមិនបដៅគេចឹងចង់ថាខ្លួនយើងហ្មងណាអូខ្លួនខ្ញុំនឹងទៅលេរិះធំសំចៃបានយើងមិនថានៅស្រុកខ្មែរឬនៅស្រុកណាក៏ដោយតែយើងខ្ជិះខ្ជាយផឹកស៊ីលបែងនឹងគ្មានកណើតទេបងប្អូនហើយដល់កាចាស់ទៅលោកកាចេញកើតណែអាចារ្យកើតទេកើតអីមិនដែលទេបងប្អូនមើល YouTube មកជីវិតឲ្យបងប្អូនមកដែរប្រពន្ធខ្ញុំចេះទេទេឥឡូវនឹងចេះទេសុំអភ័យទៅបងប្អូនបើកើតនិយាយទៅមានការខុសឆ្គងសុំកុំប្រកាន់កើតបាទបានបងប្អូនដឹងតែកាន់យាយអីខុសប្រាប់ខ្ញុំកំវាយជូនយាណាបាទខ្ញុំវាយកាត់ជូនបាទអីប្រអីហ្នឹងអត់គ្រឿងស៊ីអូចាអូនថាចង់បានថោកឯងមិនស្អាតអូនចង់បានស្នាមហើយវាទូចអូវាស្នាមវាទូចអាហ្នឹងបើគេលក់ថោកហ្នឹងហ่ะលោកអាយលោកអីទិញទៅចែកអ្នកជិតខាងហូបផងអូប
ប៉ុន្តែមើលទៅមិនសង្ឃឹមចៃទេបើមួយថ្ងៃញ៉ាំតែបាយ10អញ្ចឹងនេះមែនទេមិនដាច់ញ៉ាំអស់ទេណែបងប្អូនខ្ញុំចង់ជម្រាបតបែកនៅយើងនោះវាថ្លៃពេកបងប្អូនមកឡើយដល់មកទៅវាក្បាលកហើយហើយតបែកស្រុកណែស្រុកអំវិញនោះអត់ផ្អែមទេអត់ជូរអែមទេសាបហ្នឹងបងខ្ញុំបែកយកសាបសាបគេដាក់ជីច្រើនមកពីក្រៅមកខ្ញុំដាក់ដល់ហ្នឹងបាទកាត់ទិញច្រើនបងប្អូនកាត់ទិញ50គីឡូបាទនេះកាត់ទិញគេឆ្លឹកវាបានហើយនោះជែងធំហ្នឹងមកដាក់អានេះបាទកាត់យក50គីឡូបងប្អូនដែលអូវណៃជូនបងប្អូននៅក្រៅប្រទេសបាទបងប្អូនតលាក់លេខមកបងប្អូនបាទតែតលាក់លេខមកថ្ងៃហ្នឹងមួយខែទៀតដល់ហើយដល់ទៅផ្ទះបងប្អូនបាទនេះ1គីឡូកន្លះបាទមកអូចាំ1គីឡូកន្លះច្រើនម្លេះណោះជីងជីងនឹងខុសទេដឹងច្រើនតិចតិចមួយនឹងតែបែកធ្ងន់ណានេះ4គីឡូកន្លះ4គីឡូកន្លះខ្ញុំលើតែ1គីឡូកន្លះ1គីឡូកន្លះអូអីលើ1គីឡូកន្លះមកវិញតែ1គីឡូកន្លះក៏ច្រើនម្លេះយកទឹកអស់ដល់តើអូនណាអាណិតគាត់មានអត់ល្អដែរហ្នឹងណាអូនយកច្រើនគិតលើឲ្យអូនបាទអីចាំបងសុំកាត់ក្រៅទៀតទៅយើងបាត់ចិត្តបងប្អូនអូនឯងទៅណាក៏ដោយរឿងសុំអូនលេខ1ហើយសบายដែរបងប្អូនមកដល់ជាការតបែកចឹងទៅយើងបាទបែកសបែកបែកអីដល់លេខកំសាន្តអាសុំពីលនេះម្ដងហើយម្ដងទៀតបងប្អូននេះនៅគោកត្រប់បងប្អូនមកលេងខ្ញុំហើយប្រាប់តែខ្មែរកូនចាំខ្ញុំចង់ទៅទិញតបែកខ្ញុំជូនមកបាទខ្ញុំមានផ្ទះស្អាតបងប្អូននេះផ្ទះស្អាតខ្ញុំបាទគេថាឥឡូវខ្ញុំបង្កើតមុខរបរបាទយើងនៅយូរវាខ្វះបច្ច័យយើងបង្កើតមុខរបរបងប្អូនមកទៅខ្ញុំជូនទៅបាទរបេះតគួនឬទៅបេះផលិតឬទៅបេះស្អីក៏ដោយបាទផ្ទះស្អាតខ្ញុំមួយជើងយកទៅ50ដុល្លារទេបាទម្ល៉េះខ្ញុំកើតមានមកពីថ្ងៃហ្នឹងទៅបាទអរគុណជម្រាបលាជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាណាបាទខាងគាត់នេះណាណែអនុងបហើបាទអនុងនេះចិត្តដឹងណាយកកាត់ណាណាមានឲ្យបងប្អូនសប្បាយអានេះអอร์แกนิกបាទអនុងមួយទៀតទៅបានណាហ្នឹងឯងឯណាដបងណាអនុងមួយថ្ងៃពីរទៀតបាទនឹងហើយបានហើយបាយណងបងប្អូនបាទបានមច្ឆាបានមច្ឆាអូបងប្អូនហើយនិយាយពីអណ្ដងបើហើអកានិចនឹងផ្អែមបងប្អូនយកថងដាក់នេះនេះថងថងថងហ្នឹងមានអីទេណែយើងនៅក្នុងនឹងស្រុកភូមិយ៉ាងស្រួលបងប្អូនបាទមានណេបោចាប់អញ្ចឹងផ្ទះកដាំបានណងកិនហៅមកកាត់ព្រោះផ្លែវាច្រើនអីមើលឯងពូជាអូពូជាបានវិញយើងឯងបេះពូជាដាំហើយតើអានេះអានេះពូជាផ្សេងអានេះពូជផ្លែផ្លែវាវិញមើលផ្លែវាមកចាប់នៅបីយកលុយត្រូវហើយនេះឯងនោះនោះចង់ទុបទៅបានហើយទុបឲ្យតែញ៉ក់អូនេះចានេះ2 3ឲ្យទីនោះបានទុកឲ្យតែញ៉ក់នេះ3បើបានណងណា2ថ្ងៃ3ថ្ងៃវាធំលឿនណែមកវាធំរាល់ពេលហ៎ឡើងចុងអាស័យអត់ទេស្អី2 3ទៀតណោះគឺប្លង់ចុងអាស័យពីទូចអាធំនៅក្នុងអាស័យហ្នឹងខ្ញុំមើលឃើញអូទៅយកតបៃខ្ញុំឲ្យលោកបូរីទៅហូបហ៎ណាបានទេតោះខ្ញុំបាទធ្វើដំណើរមកភូមិស្ពាននេះយើងធ្វើដំណើរតាមដងផ្លូវដងអូរហ្នឹងទៅបតង់បាទរំលឹកអនុស្សាវរីយ៍បានវាលស្រែអស់ហើយកាលពីឆ្នាំ75នោះគេជលះពីយើងពីថ្មគូលមកយើងមកចោះនៅណែភូមិស្ពានហ្នឹងបាទផ្សាយត្រែងភូមិស្ពានហ្នឹងចោះមកគេឲ្យយើងចុះមកក្រៅបាទចុះមកដល់អញ្ចឹងទៅនេះហើយនៅកន្លែងមកដល់ដំបូងបាទបងប្អូនកូនចៅចិនបាទមកទាំងអស់គ្នាមកនៅទាំងសងខាងផ្លូវមកខាងបាទ
ខាងកើតអូននិងខាងលិចអូបាទបាទមកដល់នឹកឃើញបាទនុកសាវរីបណ្ណមាបាទពីដើមនឹងវាលស្រែទេបាទយើងនៅសងខាងផ្លូវបាទយើងនៅសងខាងផ្លូវបាទឥឡូវយើងមករត់ទួលតំបោកដែលយើងនៅក្នុងកាលក្នុងក្រមគ្រួសារទាំងអស់បាទមានជាខឿងជាតងបាទមានជាងជាភ័យហេឡាន់បាទជាឡាន់បាទជាធិញជាទីបាទខ្ញុំចាំត្រួសបាទនេះបតង់បាទបងប្អូនណាដែលនឹកឃើញកាលចិនលៀសមកបតង់នឹងបាទនេះឯងគេទឹកដីបតង់បាទតាពីដើមវាមិនមានព្រីខ្ពស់ចឹងទេម្លើយយើងធ្វើតែនៅកាន់កើតថ្នល់នឹងជាប់នៅបលាយអូនឹងទៅហើយខាងលេខអូនឹងមជួរទៅបាទនេះឯងជាអនុស្សាវរីយ៍បណ្ណឡូវកើតភូមិកើតស្រុកឲ្យខ្ញុំបានតំឡាងដែរបងប្អូនបានមានឱកាសមានពេលវិលមកមើលទិដ្ឋភាពកាលខ្មែរក្រហមជលះមកក្នុងឆ្នាំ75បាទមិននៅបតង់នេះឯងហើយយើងទៅដឹកស្រូវដឹកអីវ៉ាន់អីនៅឯធមៀនៅឯគោកខ្មុំបាទមានអីទេក្រានថាមករំលឹកអនុស្សាវរីយ៍កំសត់កំរដែលក្បែរក្រហមជលះមកឃើញទឹកដីកំសត់កំរបងប្អូនឲ្យមកដល់ដំបងមានអីបងប្អូននៅកណ្ដាលវាលស្រែនៅតាមរកបលាយហើយយើងមាននេះមាននោះនឹងឡើងទៅខាងគោកភ្នំគោកខ្មុំស្អាតត្រៃនឹងដោបាទដូចជានេះជានោះអីចឹងទៅបាទហើយផ្លូវហ្នឹងរហូតទៅដល់ជ្រោយស្ដៅបាទផ្លូវហ្នឹងទៅដល់ជ្រោយស្ដៅបាទផ្លូវហ្នឹងគេទៅអោបតង់បតង់នឹងពីដើមហ្នឹងឥឡូវគេបានកសាងទៅបតង់បាទនេះនៅខាងមុខខ្ញុំហ្នឹងគឺបតង់បើកទឹកបញ្ចេញទឹកបញ្ចូលទឹកហ្នឹងបាទនេះឯងបាទអនុស្សាវរីយ៍គឺនេះឯងបាទបតង់ហ្នឹងគឺនេះឯងបើនៅពីដើមហ្នឹងវាមានអញ្ចឹងទេអោបតង់បតង់បាទអរគុណខ្ញុំនឹងចោះថតទស្សនីយភាពបងប្អូនដែលធ្លាប់កំសត់កំរសម័យ75ដែលគេជលះពីបាទយើងគេជលះមកពីស្ពានមកតាធមៀមកយើងមកដល់បតង់នឹងបាទហើយនៅខាងនោះចាំខ្ញុំប្រាប់គឺស្មាតហ្វូនបាទអរគុណហើយជំរំដែលជ្រក់កោនបាទដល់នេះទីតាំងដែលចិនលះមកដំបូងនៅបតង់នឹងនៅទួលកសាំងនឹងបាទអរគុណជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទជម្រាបសួរបាទខ្ញុំបាទធ្វើដំណើរមកគុំស្ពាននេះយើងធ្វើដំណើរតាមដងផ្លូវដងអូនឹងទៅបតង់បាទរំលឹកអនុស្សាវរីយ៍បានវាលស្រែអស់ហើយកាលពីឆ្នាំ75នោះគេជលះពីយើងពីថ្មគូលមកយើងមកចោះនៅណែភូមិស្ពានហ្នឹងបានផ្សាយត្រែងភូមិស្ពានហ្នឹងចោះមកគេឲ្យយើងចោះមកក្រៅបាទចោះមកតែអញ្ចឹងទៅនេះហើយនៅកន្លែងមកដល់ដំបូងបាទបងប្អូនកូនចៅចិនបាទមកទាំងអស់គ្នាមកមនុស្សទាំងសងខាងផ្លូវមកខាងបាទខាងកើតអូននិងខាងលិចអូបាទបាទមកដល់នឹកឃើញបាទ
នុស្សាវរីយ៍ប៉ុណ្ណឹងបាទបាទពីដើមនឹងវាស្រែទីបាទយើងនៅសងខាងផ្លូវបាទយើងនៅសងខាងផ្លូវបាទឥឡូវយើងមករត់ទួលតំបោកដែលយើងនៅក្នុងកាលក្នុងក្រុមគ្រួសារទាំងអស់បាទមានជាគ្រឿងជាតងបាទមានជាងជាភ័យហេឡាន់បាទជាឡាន់បាទជាធីងជាទីបាទខ្ញុំចាំត្រួសបាទនេះបតង់បាទបងប្អូនណាដែលនឹកឃើញកាលចិនលៀសមកបតង់នឹងបាទនេះឯងគេទឹកដីបតង់បងតាពីដើមវាមិនមានព្រីខ្វល់ចឹងទេឡើយយើងធ្វើតែនៅកាន់កាត់ថ្នល់នឹងជាប់នៅបលាយអូនឹងទៅហើយខាងលេខអូនឹងមកជួទៅបាទនេះឯងជាអនុស្សាវរីយ៍បណ្ណឡូវកើតភូមិកើតស្រុកឲ្យខ្ញុំបាទចំឡាងដែរបងប្អូនបានមានឱកាសមានពេលវិលមកមើលទិដ្ឋភាពកាលខ្មែរក្រហមជលះមកក្នុងឆ្នាំ75បាទមិននៅបតង់នេះឯងហើយយើងទៅដឹកស្រូវដឹកអីវ៉ាន់អីនៅឯថ្មៀនៅឯគោកខ្មុំបាទមានអីទេក្រានតាមរំលឹកអនុស្សាវរីយ៍កំសត់កំរដែលក្បែរក្ហមជលះមកឃើញទឹកដីកំសត់កំរបងប្អូនឲ្យមកដល់ដំបងមានអីបងប្អូននៅកណ្ដាលវាលស្រែនៅតាមរោះបលាយបលាយយើងមាននេះមាននោះនឹងឡើងទៅខាងគោកភ្នំគោកមុំស្អាតត្រៃនឹងដោបាទដូចជានេះជានោះអីចឹងទៅបាទហើយផ្លូវហ្នឹងរហូតទៅដល់ណែជ្រោយស្ដៅបាទផ្លូវហ្នឹងទៅដល់ជ្រោយស្ដៅបាទផ្លូវហ្នឹងគេទៅហៅបតង់បតង់នឹងពីដើមហ្នឹងឥឡូវគេបានកសាងទៅបតង់បាទនេះនៅខាងមុខខ្ញុំហ្នឹងគឺបតង់បើកទឹកបញ្ចេញទឹកបញ្ចូលទឹកហ្នឹងបាទនេះឯងបាទអនុស្សាវរីយ៍គឺនេះឯងបាទបតង់ហ្នឹងគឺនេះឯងបានពីដើមហ្នឹងវាមានអញ្ចឹងទេហៅបតង់បាទអរគុណខ្ញុំនឹងចុះថតទស្សនីយភាពបងប្អូនដែលធ្លាប់កំសត់កំរសម័យ75ដែលគេជលះពីបាទយើងគេជលះមកពីស្ពានមកបាទធ្មាមកយើងមកដល់បតង់នឹងបាទហើយនៅខាងនោះចាំខ្ញុំប្រាប់គឺស្មាតហ្វូនបាទអរគុណបងមួយចង់ទៅទៀតប្រែដូចទៀតពលាទៅដកពលាជាទេវផលផលសក្តិពលាមានចិត្តខុសប្រកួតវិញតែយើងរកបានជាជំនឿតម្រូវប្រតិមានបុត្រទៀតតាមវិស័យកម្មវិធីបងយើងនឹងបន្តកម្មវិធី